ការចាប់ឈើប្រណិតបានមួយរជនក៏មានការបាញ់ផ្អើលគ្នាមានការបាញ់តដៃគ្នាយ៉ាងកងរំពងរវាងក្រុមអ្នកការពាររជនដឹកឡានដឹកឈើប្រណិតនិងកម្លាំងសមត្ថកិច្ចនគរបាលនៃស្នងការនគរបាលខេត្តកែវកាលពីចុងសប្តាហ៍កន្លងទៅទីបំផុតសមត្ថកិច្ចបានឃាត់រជនដឹកឈើនោះបាននៅក្នុងស្រុកអង្គរជ័យខេត្តកំពតលោកឧត្តមស្នេហ៍ត្រីអុកសំណាងដែលជាស្នងការខេត្តបានឲ្យដឹងថាដោយសង្ស័យនឹងហៅមិនឈប់កម្លាំងរបស់លោកដែលប្រចាំការនៅតាមបណ្ដោយផ្លូវជាតិលេខ3ត្រង់ចំណុចភូមិអង្គតាសោមបាឃុំអង្គតាសោមស្រុកត្រាំកក់បានប្រដេញតាមរជនកូរ៉េមួយគ្រឿងពាក់ស្លាកលេខ 3A0106 រហូតទៅដល់ស្រុកអង្គរជ័យនៅក្នុងខេត្តកំពតតែមានការបាញ់តដៃគ្នាយ៉ាងរំពងដោយកំភ្លើង AK47 តែអតីតបំផុសសមត្ថកិច្ចបានបាញ់បំបាយកងរជនប៉ាសេរ៉ូមួយគ្រឿងក្នុងចំណោមរជនតូចកាងឈើប្រមាណ4គ្រឿងទៀតហើយខរជននោះនឹងម្ចាស់រួមទាំងរជនដឹកឈើក្រៅពីនោះបានរត់គេចខ្លួនបាត់អស់លោកថាអ្នកបើកបររជនប៉ាសេរ៉ូដែលអាចថាជាម្ចាស់រជននោះឈ្មោះកេតវឿនអាយុ26ឆ្នាំត្រូវការឆៃឆេគេបានរកឃើញឈើប្រភេទធ្នង់នៅក្នុងរជននោះទំហំ8ម៉ែត្រគូបលោកអុកសំណាងថាឈើទាំងនោះដឹកចេញពីខេត្តកំពង់ស្ពឺហើយអ្នកកាងរជននោះគឺជាទាហានដែលបម្រើការនៅខេត្តកំពង់ស្ពឺយ៉ាងណាក៏ដោយក្រមប្រជាពលរដ្ឋបាននិយាយថាជាញយដងគេឃើញរជនដឹកឈើបែបនេះឆ្លងកាត់ភូមិសាស្ត្រខេត្តតាកែវដែរប៉ុន្តែកន្លងទៅគេមិនដែលឃើញសមត្ថកិច្ចគាត់ទេបច្ចុប្បន្នឈើប្រណិតទាំងនោះកំពុងត្រូវបានរក្សាទុកនៅស្នងការនគរបាលខេត្តចំណែកឯជនសង្ស័យដែលគាត់ខ្លួនបានត្រូវបានគេដឹងថាគេនឹងបញ្ជូនទៅតុលាការដើម្បីចាត់ការបន្តតាមច្បាប់នៅថ្ងៃទី10ខែសីហា2015នេះហើយ